បាទជាងសម្រាប់បងប្អូនដែលសម្រេចចិត្តថាជាវនៅកញ្ចប់សិក្សា Android eCourse នេះក៏សូមមកមើលកន្លែងនេះបន្តិចតកតងទៅនឹងការវេលុយមកខាងក្រុមការងារយើងយើងមានពីរជម្រើសសម្រាប់បងប្អូនទី1បងប្អូនគ្រាន់តែវេមកតាមលេខទូរស័ព្ទនេះបាទប្រើប្រាស់សេវាកម្មវិញបាទប្រើប្រាស់សេវាកម្មវិញដើម្បីវេមកកាន់លេខទូរស័ព្ទខាងលើនេះបន្ទាប់មកពីបងប្អូនបានវេលុយមកកាន់ក្រុមការងារយើងហើយបាទគឺសូមផ្ញើនៅលេខកូដវិញឈ្មោះហើយនឹង email ហើយនឹងលេខទូរស័ព្ទបាទបងប្អូនត្រូវដាក់ email បងប្អូនមានឈ្មោះហើយនឹងលេខកូដវិញហើយនឹងលេខទូរស័ព្ទអាចផ្ញើមកកាន់ Facebook page របស់យើងក៏បានឬក៏ផ្ញើមកកាន់លេខទូរស័ព្ទនេះវិញក៏បានដែរបាទគឺមាន0977981699ហើយនឹង0964249258ចឹងក្រុមការងាររបស់យើងនឹងដាក់បញ្ចូលនៅឈ្មោះ email លេខទូរស័ព្ទរបស់បងប្អូនចូលទៅក្នុង system របស់យើងក្នុងរយៈពេល48ម៉ោងក្រោយចឹងបងប្អូនអាចប្រើប្រាស់នៅឈ្មោះនឹង user និង password ដែលបាន lock ដែលបាន register ពីខាងដើមហ្នឹងហើយចូលទៅក្នុង member area ដើម្បីទស្សនាវីដេអូបានហើយក្រុមការងាររបស់យើងនឹង approve បងប្អូនអូខេចឹងនេះជាជំរើសទី1ជំរើសមួយទៀតគឺយើងប្រើប្រាស់នៅសេវាកម្ម Pay Online មកតាមរយៈសេវាកម្ម Pay and Go Mastercard ចឹង Pay and Go នេះគឺបងប្អូនអាចចូលទៅ download បាននៅក្នុង Play Store បាទនៅក្នុង Play Store គឺគ្រាន់តែវាយពាក្យថា Pay and Go Pay and Go ចឹងក្រោយពីនេះហើយគឺយើង download វាមកហើយដំឡើងវាហើយពេលដល់ដំឡើងចប់បងប្អូនគ្រាន់តែដាក់លេខទូរស័ព្ទដាក់ឈ្មោះដាក់ email ដាក់អីខ្លះខ្លះពេញតាមគេនឹងទៅហើយបន្តមកទៀតគឺនឹងដល់កន្លែងគណនីរបស់បងប្អូនតែម្ដងហើយខ្ញុំនឹងបង្ហាញជូនជាក់ស្ដែងតែម្ដងអញ្ចឹង Pay and Go ពេលដែលយើង download ហើយណាដាក់ក្នុងទូរស័ព្ទនេះជាទូរស័ព្ទរបស់ខ្ញុំហើយយើង download មកគឺវាមានលក្ខណៈអញ្ចឹងអូខេបាទហើយវាត្រូវការយើងដាក់លេខកូដបង្កើតលេខកូដបាទមុនដំបូងអត់តន់ឲ្យដាក់ឯងវាឲ្យយើងបង្កើតលេខកូដមួយសិនបាទអញ្ចឹងយើងមកចូលមកដល់កន្លែង account របស់យើងគឺមានលក្ខណៈបែបនេះបាទអញ្ចឹងសេវាកម្មជាច្រើនដែលយើងអាចប្រើប្រាស់បានជាមួយ PayGo ណាអានេះគឺយល់ល្អគឺបងប្អូនត្រូវគួរតែបង្កើតវាមួយទៅគឺល្អមែនទែនបាទឥឡូវមើលបន្តទៀតក្នុងនេះគឺមានការទិញការទូរស័ព្ទបាទយើងចង់ទិញការទូរស័ព្ទនេះគឺយើងអាចទិញបានបាទហើយយើងចង់បង់ថ្លៃទឹកថ្លៃភ្លើងក៏អាចបង់បានបាទយើងចង់ជាសេវាអ៊ីនធឺណិតអីក្នុងនឹងយើងវេលុយទៅឲ្យគេតាមនឹងក៏បានបាទមានហ្គេមមានហ្វាណាន់សលមានអីផ្សេងៗច្រើនទៀតហើយបងប្អូនក៏អាចដកលុយតាមរយៈ True Money តាមរយៈ Smart លុយអីផ្សេងៗបានដែរពេលដែលបងប្អូនបញ្ចូលលុយហើយចង់ដកលុយវិញចុះក៏អាចប្រើតាមសេវានឹងវិញហើយអ្វីដែលខ្ញុំចង់និយាយកន្លែងនេះគឺបងប្អូនអាចនឹងវេលុយមកកាន់កន្លែងនៅក្នុងខុសរបស់យើងបានដោយខ្ញុំមានដាក់ថា Pay and Go Mastercard ID របស់ខ្ញុំគឺ42052 42052បាទអញ្ចឹងដើម្បីវេលុយបានបងប្អូនត្រូវបញ្ចូលលុយនៅក្នុង account បងប្អូនសិនហើយរបៀបនៃការបញ្ចូលលុយនេះគឺបងប្អូនទៅកាន់កន្លែងដែលមានទូPayGo បាទទូ PayGo នេះភាគច្រើនគឺនៅជាមួយនឹងធនាគារ ABA បាទនៅកន្លែងណាដែលមាន ABA ភាគច្រើនគឺមាន Pay and Go ដែរហើយសម្រាប់នៅខេត្តបាត់ដំបងគឺខ្ញុំឃើញមានពីរកន្លែងគឺនៅក្នុងសាកលវិទ្យាល័យបាត់ដំបងហើយនឹងនៅABA នៅធនាគារ ABA នៅជិតផ្សារទំនើបអូខេហើយវាមិនជាពិបាកទេបងប្អូនគ្រាន់តែដាក់លុយទៅហើយចុចជាមួយនឹងលេខ ID របស់បងប្អូននេះដាក់ចូលទៅហើយចង់បញ្ចូលប៉ុន្មានគឺបានប៉ុណ្ណឹងហើយវាអត់គិតសេវាទេក្នុងការបញ្ចូលលុយហើយក្នុងការវេលុយទៀតសោតក៏វាមិនជាគិតសេវាថ្លៃដូចជា Wing ដែរមកនិយាយទៅគឺវាដូចជាធូរថ្លៃជាង Wing ទេបាទអញ្ចឹងពេលដែលបងប្អូនមានចំនួនលុយគ្រប់គ្រាន់ហើយគឺសូមមកកន្លែងបតុងខាងក្រោមគេបងអស់នេះគឺ Pay and Go to PayGo PayGo to PayGo បាទហើយបន្តមកទៀតបងប្អូនគ្រាន់តែវាយលេខកូដរបស់ID របស់ខ្ញុំគឺ42052បាទ42052ដោយវាយចំនួនលុយបាទហើយបន្តមកទៀតគឺកន្លែងនេះដាក់អីក៏បានដែរបាទឲ្យយើងចំណាំពេលដែលបាទអាចជា Android eCourse អញ្ចឹងទៅហើយ transfer ទៅតែម្ដងបាទអញ្ចឹងសូមចំណាំកន្លែងដាក់លេខមិនដាក់ Aso ID នេះក៏អត់សេទេសរសេរតែ42052ហើយនឹង197ហើយដាក់ចុច transfer អញ្ចឹងពេលដែលទឹកលុយរបស់បងប្អូនមានគ្រប់គឺចុចទេគឺវា pay ទៅតែម្ដងណាគឺវា pay ទៅតែម្ដងបាទវាងាយស្រួលក្នុងការប្រើប្រាស់ណាសេវាកម្មហ្នឹងហើយមួយទៀតបងប្អូនក៏អាចបង្កើតជា Mastercard សម្រាប់ទុកទិញអីវ៉ាន់តាម online តាមអីផ្សេងៗណាដោយចុច line Mastercard នេះទៅអូខេអញ្ចឹងដូចគ្នាដែរពេលដែលបងប្អូនបានបញ្ជូនផ្ញើលុយតាមរយៈ Pay and Go ហើយគឺវាងាយស្រួលហើយលឿនទៀតណាមួយផ្លែគឺខ្ញុំដឹងថាលុយនឹងមកដល់ក្នុង account របស់ខ្ញុំហើយហើយបងប្អូនត្រូវតែផ្ញើលេខមិនបាច់ផ្ញើលេខកូដអីទៀតទេគឺគ្រាន់តែផ្ញើឈ្មោះហើយនិង email ហើយនិងលេខទូរស័ព្ទមកបានហើយមកកាន់ page របស់យើងគឺមកកាន់លេខទូរស័ព្ទមកបាទបើមិនបើផ្ញើមកតាមលេខទូរស័ព្ទគឺលឿនជាងណាលឿនជាងគឺខ្ញុំឆាប់ដឹងហើយខ្ញុំនឹងឆាប់ត
tự approve account mà bọn bố nằm bay ai chỗ được nông member đi hay dân được chấp là mà sắc xa cho mùi kia bạn và chẳng hiểu kết thả bọn bố này dồn bán nơi ca bây giờ bọc nhóm tệ tôn nâng ca phê lối đồng bởi tình nơi kinh chọc nơi ca bọn riêng về Android eCourse này và xong mọi cuốn xong rạp ca tốt xin á.